ចាស់ទុំចូលស្តីស្រីអូនប្រកែកទ្វីបស្នាយរហែកបេះដូងប្រេះបែកប្រេចព្រាត់គង្គាបង្កងព្រាត់សេកមេឃព្រាត់ចន្ទ្រាសង្ហៈពៈស្បែកលាឥសីខ្លាយជាអ្នកសង្គ្រាមជ័យបងកាត់តងសួតដោតតុងក្រពើថ្ពាល់ស្ដាំថ្ពាល់លើមុនស្នាយប្រៃឈើក្នុងខ្ទមនិស័យពេលបងរៀបការទើបថាអាល័យចោតទាំងគ្មានន័យថាបងប្រឡៃស្នាយអូនគ្មានស្ដាយនាទីសន្តាប់នៃការរំលឹកប្រវត្តិដើមនៃការតាក់តែងបទចម្រៀងដែលមានចំណងជើងថាសែនស្ដាយថ្ពាល់ស្ដាំដែលបទនេះគឺជាស្នាដៃនិពន្ធរបស់លោកកវីគង់ប៊ុនឈឿនឬកវីម្ចាស់ដងស្ទឹងសង្កែដែលដកស្រង់ចេញពីកំណាព្យស្នាយមាសសម្រួលតន្ត្រីដោយលោកម៉ែប៊ុននិងច្រៀងដោយមរតកដើមអធិរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រកាលពីឆ្នាំ1972ខ្ញុំបានសរសេរប្រលោមលោកមួយឈ្មោះថាសែនស្ដាយស្ពល់ស្ដាំដែលពិពណ៌នាតាមជីវិតស្នេហាពិតពិតរបស់យុវជនម្នាក់ឈ្មោះសុកបណ្ឌិតយុវជននេះឯងបានទៅជួបខ្ញុំដល់ឯផ្ទះហើយត្អូញត្អែរពីខ្សែជីវិតអភ័ព្វស្នេហារបស់គេដោយសំណូមពរហើយសំណូមពរទៀតឲ្យខ្ញុំជួយសរសេររឿងពិតគេព្រោះគេមានរឿងការឈឺចាប់ស្នេហាដែលគេស្រឡាញ់នោះបាទតាមការស្ដាប់រឿងរ៉ាវស្នេហាសង្ខេបរបស់យុវជននេះគឺឃើញថាគួរឲ្យអាណិតអាសូរយ៉ាងក្រៃលែងព្រោះសង្សារដែលគេស្រឡាញ់ពេញចិត្តនោះតែបានសច្ចាថាស្មោះស្ម័គ្រស្មោះត្រង់ជាមួយគ្នាបែរជាត្រូវប្រេះឆាបែកបាក់ដោយសារតែរឿងចាស់ទុំទៅវិញដោយហេតុនេះហើយទើបខ្ញុំយល់ថាប្រវត្តិស្នេហានេះគួរតែរចនាជាប្រលោមលោកដើម្បីឲ្យយុវជនទូទៅបានដឹងដែរថាប៉ុន្តែខ្ញុំក៏បានបញ្ជាក់ថានៅពេលដែលរឿងនេះចេញទៅអ្នកឯងត្រូវតែហ៊ានទទួលខុសត្រូវចំពោះវិបត្តិផ្សេងផ្សេងព្រោះវាមិនមែនជារឿងម្នាក់ឯងនោះទេយុវជនសុកបណ្ឌិតបានឆ្លោះអះអាងយ៉ាងច្បាស់ថាបើមានហេតុការណ៍អ្វីកើតឡើងគឺគេទទួលខុសត្រូវរ៉ាប់រងជំនួសទាំងអស់ព្រោះរឿងនេះគឺជារឿងពិតចំណែកឯខាងស្រីដែលជាសង្សាររបស់យុវជនសុកបណ្ឌិតនាងក៏ចង់ឲ្យសរសេររឿងពិតនេះដែរខ្ញុំក៏សម្រេចចិត្តសរសេររឿងនេះដោយដាក់ចំណងជើងថាសែនស្ដាយថ្ពាល់ស្ដាំក្រោយពេលសរសេរតាក់តែងរឿងនេះរួចមកក៏ឃើញថាល្បីល្បាញខ្ទោខ្ទាព្រោះមានចម្រៀងពីរោះប៉ុន្តែខ្ញុំត្រូវមានរឿងអ្វីដោយត្រូវគ្រួសារខាងសង្សារសុកបណ្ឌិតប្តឹងឡើងតុលាការខ្ញុំហួសចិត្តពេលនោះព្រោះសុកបណ្ឌិតគេបានគេចមុខបាត់រកមិនឃើញសោះតាមពាក្យបណ្ដឹងគឺគេចាត់ខ្ញុំបរិហាគេកូនក្រមុំនិងគ្រួសារគេហើយប្តឹងទារយកសំណងជំងឺចិត្ត2លានរៀលនាសម័យនោះប៉ុន្តែពេលឆ្លើយតបទៅចំពោះមុខតុលាការវិញខ្ញុំបានរួចខ្លួនទាំងអស់ដោយសាររូបក្របក្រៅមិនមែនរូបថតពិតទេអាយឈ្មោះតួអង្គក៏ប្រឌិតទាំងអស់ដែរហើយមិនបាត់បញ្ជាក់ថាសរសេរតាមគំនិតរបស់យុវជនសុកបណ្ឌិតនោះដែរគឺសរសេរតាមគំនិតរវើរវាយរបស់ខ្ញុំទាំងស្រុងបាទទោះបីជាជោគជ័យចំពោះមុខតុលាការក៏ដោយក៏គួរឲ្យប្រហោងពោះផងដែរព្រោះថា
វាជាមេរៀនមួយសម្រាប់ថ្ងៃក្រោយខ្ញុំលែងហ៊ានទទួលរឿងពិតរបៀបនេះមកសរសេរទៀតហើយសូមបញ្ជាក់ថានៅសម័យនោះមានគេចូលចិត្តយករឿងពិតមកឲ្យខ្ញុំសរសេរណាស់អ្នកខ្លះក៏ជួលទាំងខ្ញុំឲ្យសរសេររឿងគេទៀតផងព្រោះគេឃើញខ្ញុំការសរសេររឿងពលតោអភ័ព្វរបស់អាប់ដុលសារីដែលពេលនោះគឺលក់ដាច់ខ្លាំងពេកសំពេលនោះសង្គមយើងច្របូកច្របល់អ្នកម្នាក់សុទ្ធតែមានរឿងឈឺចាប់ផ្ទាល់ខ្លួនរៀងៗខ្លួនចង់តែទម្លាយប្រាប់អ្នកដទៃឲ្យបានដឹងចាស់ទុំចូលស្ដីស្រីអូនប្រកែកទ្វីបស្នាយរហែកបេះដូងប្រេះបែកប្រេចព្រាត់គង្គាបង្កងព្រាត់សែកមេឃព្រាត់ចន្ទ្រាសង្ហពៈស្បែកលាអីសីខ្លាយជាអ្នកសឹងក្រៀមជ័យបងកាត់តងសួតដោតតុងក្រពើថ្ពាល់ស្ដាំថ្ពាល់លើមុនស្នាយប្រៃឈើក្នុងខ្ទមនិស័យពេលបងរៀបការទើបថាអាល័យចោតទាំងគ្មានន័យថាបងប្រឡៃស្នាយអូនគ្មានស្ដាយហូហើយហូហើយប្រលឹងថ្ពាល់ធ្លាប់ក្រេបក្រោមជ្រៃមាត់បឹងមិនអាចថ្លឹងស្មើពាកម្ដាយភ្នោស្នាយដែលសាងទុកកប់រូបកាយបងនឹងឆោមឆាយឥឡូវប្រែคลายជាភ្នោអប្រៃបងសានរំធត់ចង់ដុតរោការវល់រកជីវាក្រេបរស់ស្នេហាថ្ពាល់ស្ដាំជាថ្មីតែទាស់មនុស្សយើងគេយកសំដីបងសូមលាស្រីរៀបការក្នុងនៃកិត្តិយសគ្រួសារ